កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូអញ្ចឹងចាំបន្តិចចាំខ្ញុំទៅប្រាប់គាត់ឲ្យបាទអរគុណហើយក្មួយមានកាយខ្មួយមានមនុស្ស3នាក់ដែលគេមកអះអាងថាគឺជាសាច់ញាតិរបស់លោកប្រុសវ៉ាន់ឌីហើយគេចាំគាត់នៅក្នុងហាងចាំពុទ្ធមួយសិនណាចាមួយទៅប្រាប់ពួកគេថាអត់មានឈ្មោះបណ្ឌិតទេមានតែបណ្ដាណាចាពូពូលីសណៃពូឡងពូឡងអេពូឡងមានរឿងអីបានជាគាត់ប្រញាប់ចឹងនេះហើយចាសុំទោសអ្នកទាំង3ដោយសារតែខ្ញុំបានទៅសួរពួកគាត់ខាងក្រោយគាត់ថាអត់មានឈ្មោះវ៉ាន់ឌីទេមានតែឈ្មោះវ៉ាន់ដាគាត់គឺជាបុគ្គលិកថ្មីអ្នកក្មួយខ្ញុំពិតជាញាតិរបស់វ៉ាន់ឌីមែនណាគេនៅឯណាគ្រាន់តែប្រាប់ខ្ញុំហ្នឹងណាតើឲ្យប្រាប់យ៉ាងម៉េចទៅបាទមានឈ្មោះវ៉ាន់ឌីផងហ្នឹងសុំចេញអ្នកទាំង3ត្រឡប់ទៅវិញផងម៉ាប៉ាន់ឌីកូនប៉ាន់ឌីប៉ាន់ឌីកូនម៉ាជម្រាបសួរម៉ាចាក់ជម្រាបសួរប៉ាកំប្រាំងភ្នែកក៏ស្រាប់តែហេតុជាដែរហត់ខ្លាំងហើយកូនម៉ាក់អើយកូនម៉ាក់តាំងពីកើតមកមិនដាច់លំបាកទេតែពេលនេះលំបាកហើយឆ្ងាយពីគ្រួសារទីកូនមិននេះទេម៉ាក់កូនធម្មតាណាស់កូនប៉ារឿងនៅឯភ្នំពេញនោះគឺប៉ាហើយនឹងម៉ាក់របស់កូនដោះស្រាយអស់ហើយកូនត្រឡប់ទៅវិញទៅណាទៅវិញបានហើយប៉ាម៉ាក់មិនមកបាច់ប៉ាម៉ាក់កូនទៀតទេណាណែដែរទេកូនម៉ាក់គុណគេដែរណាគឺភារអូលោកស្រីគាត់ទៅមើលអីវ៉ាន់បាត់ហើយតោះតែល្ងាចទៅគាត់ត្រឡប់មកវិញមែនហើយភារទៅមើលអីវ៉ាន់បាត់ហើយអូនេះបងថ្លៃបងចូលទៅយកអីវ៉ាន់ទៅផ្ទះផងហើយល្អណាស់ពិតជាស័ក្តិសមជាពីថ្លៃដ៏ល្អមែនម៉ាក់លបាត្រឡប់ទៅភ្នំពេញវិញមុនចុះកូននឹងត្រឡប់ទៅឆាប់ឆាប់នេះទេតែកូនចាំមើលហាងមួយរយៈទៀតសិនណាម៉ាលោហើយណាកូនកូននៅទីនេះដោះស្រាយបញ្ហាទាំងអស់នេះអស់សិនទៅណាកូនបន្ទាប់ទៅកូនក៏ត្រឡប់ទៅភ្នំពេញវិញទៅកុំនៅទីនេះអីណាកូនណាបានលប៉ាបើអញ្ចឹងប៉ាត្រឡប់ទៅវិញណាកូនណាបានសុំចេញលប៉ាតាកូនដឹងThank you.
នៅម៉ាក់អង្គុយសិនទេអូម៉ាក់វ៉ាន់ឌីមកហើយម៉ាក់មកទៅនេះមានការអីម៉ាក់កូនម៉ែតើកូនមានសេចក្តីសុខនៅផ្ទះឈើមួយនេះមែនទេតើកូនវេទនាយ៉ាងណាទៅបើកូនកាត់មកនៅលើកំណុំមាសប្រាក់ដែលមានបន្ទប់ម៉ាស៊ីនត្រជាក់ក្រែល្អពុកល្អបន្ទប់ល្អព្រឹកល្ងាចមានកូនឈ្នួលចេញចូលបម្រើម៉ាក់កូនពេញចិត្តនឹងស្ថានភាពនេះណាស់គឺកូនពេញចិត្តខ្លាំងណាស់បកូនពេញចិត្តហេតុអីកូនមានទឹកមុខសពន់ម្លេះតើម្ចាស់ផ្ទះនេះនៅឯណាទៅកូននាងគឺកូនម៉ែផ្ទះតូចសុភមង្គលតិចទៀតតើម៉ាក់របស់កូននេះខ្លោចចិត្តយ៉ាងណាពេលនឹកដល់ស្ថានភាពកូននេះទៅភ្នំពេញវិញទៅណាកូនណាតរភាពសនុកសុកស្រួលវិញទៅអត់ទេម៉ាកូនសម្រេចចិត្តហើយថាកូនមិនត្រឡប់ទៅវិញទេព្រោះកូនក៏មានមុខរបរតិចតួចនៅទីនេះដែរណាម៉ាមកពីឯងនៅអាឡៃនាងកាយនោះមែនទេម៉ាក់ចុះសិមរៀបមានដាច់សញ្ញាណាម៉ាក់ជួនកាលនៅទីនេះក៏អាចកំពុងខ្ពស់ជាងនៅភ្នំពេញក៏អាចថាបានដែរម៉ាក់ឯនេះមិនគិតជួយហៅប្អូនទៅវិញទេគិតតែរញទុកបណ្ដោយទឹកកុំបន្ទោសបងប្រុសអីម៉ាក់គឺមកពីកូនទេបើឯងទុកស្រីនោះធំជាងម៉ាក់ម៉ាក់ទៅវិញក៏បានម៉ាក់បានហើយអីម៉ាក ៃដេកមិនប្រតើយើងទាំងពីរនេះដើរដល់ទីណាហើយនៅពេលនេះ